កំរងលើកកំពស់កម្រិតគុណភាពផ្លូវជាតិលេខ4តកាន់ខេត្តកោះកុងនិងបើការដ្ឋានសាងសង់និងលើកគុណភាពនៅថ្ងៃទី3មករាឆ្នាំ2022ខាងមុខនេះហើយ ជាការពិតណាស់គម្រោងលើកកំពស់គុណភាពផ្លូវជាតិដ៏សំខាន់នេះគឺទទួលបានហិរញ្ញប្រទានសម្បទានពីសាធារណរដ្ឋកូរ៉េនៅទឹកប្រាក់ចំនួន78លានដុល្លារសហរដ្ឋអាមេរិកសម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីកម្ពុជានឹងអញ្ជើញជាអធិបតីភាពដល់កំពង់ខ្ពស់នៅក្នុងពិធីបើកការដ្ឋាននៃការសាងសង់ផ្លូវនេះនាពេលខាងមុខ กระทรวงสาธารณการนั้นดักจินจูนบานบากเกย์ประชุมคณะกรรมการสำหรับการริบจอมพิธีบาการธานีกาปีทั้งไงที่ดอกประมุ่ยธนูกันลองเตอร์ได้ดักนอมโดยโลกโซวิเตอร์รถเลขาธิการกระทรวงสาธารณการนั้นดักจินจูน សូមជម្រាបថាផ្លូវជាតិលេខ42នេះគឺមានប្រវែងសរុបចំនួន143.8គីឡូម៉ែត្រគឺចាប់ពីចំណុចប្រសព្វផ្លូវជាតិលេខ4ត្រង់គីឡូម៉ែត្រលេខ141បូកនឹង700ស្ថិតនៅក្នុងភូមិអូជ្រៅឃុំបឹងព្រាវស្រុកស្រែអំបិលរហូតទៅដល់ក្រុងខេមរៈភូមិន្ទនៃខេត្តកោះកុង គម្រោងផ្លូវនេះគឺមានពីកន្លងប្រវែង127គីឡូម៉ែត្រទៅទឹងផ្លូវ11ម៉ែត្រនិង4កន្លងប្រវែង25គឺ1គីឡូម៉ែត្រទៅទឹងចាប់ពីដល់8ម៉ែត្រកន្លះដល់21ម៉ែត្រកន្លះគម្រោងនេះនឹងត្រូវអនុវត្តសាងសង់ឡើងដោយក្រុមហ៊ុននៃប្រទេសកូរ៉េដែលមានឈ្មោះថា IL-Sung and Hanil Joint Venture និងត្រួតពិនិត្យបច្ចេកទេសដោយក្រុមហ៊ុនទីប្រឹក្សាបច្ចេកទេស KCI and KECC Joint Venture គម្រោងធ្វើឲ្យប្រសើរឡើងនៅផ្លូវជាតិលេខ 48 ចាប់ពីស្រែអំបិលទៅដល់ទីរួមខេត្តកោះកុងនេះគឺជាផ្នែកមួយនៃការតភ្ជាប់ប្រទេសកម្ពុជាទៅកាន់ព្រះរាជាណាចក្រថៃផងដែរក៏ដូចជាការតភ្ជាប់ភាគខាងកើតនៃឧបទ្វីបឥណ្ឌូចិនទៅភាគខាងលិចនៃឧបទ្វីបឥណ្ឌូចិនត្រង់ក្រុងដាវេប្រទេសភូមា គួរឲ្យកត់សម្គាល់ទៅតាមបណ្ដោយផ្លូវជាតិលេខ 48នេះគឺមានតំបន់សេដ្ឋកិច្ចពិសេសចំនួន4កន្លែងសំខាន់ផងដែរដែលក្នុងនោះមានតំបន់សេដ្ឋកិច្ចពិសេសនៃខេត្តកោះកុងតំបន់សេដ្ឋកិច្ចពិសេសសួយឆេងតំបន់សេដ្ឋកិច្ចពិសេសគិរីសាគរនៃខេត្តកោះកុងនិងតំបន់សេដ្ឋកិច្ចពិសេសរតនាព្រមទាំងមានតំបន់ទេសចរគិរីសាគរដ៏អស្ចារ្យផងដែរ គម្រោងនេះត្រូវបានគេរំពឹងថានឹងធ្វើឲ្យប្រសើរឡើងទាំងសុវត្ថិភាពនៃការធ្វើចរាចរណ៍របស់អ្នកដំណើរទេសចរទាំងទៅទាំងមកការបន្ថយពេលវេលានិងថ្លៃធ្វើដំណើរនិងការដឹកជញ្ជូនតាមរយៈការបំពាក់នូវគ្រឿងបរិការសុវត្ថិភាពនៅលើដងផ្លូវការកែសម្រួលកម្មកំណោនិងចំណតខ្លាំងរបស់ផ្លូវជំរុញសក្តានុពលទេសចរនិងបង្កើនការអភិវឌ្ឍសេដ្ឋកិច្ចនៅក្នុងតំបន់ជាពិសេសជាមួយនឹងប្រទេសជិតខាង គម្រោងនេះត្រូវអនុវត្តការសាងសង់រយៈពេល32ខែដោយចាប់ផ្ដើមសាងសង់ពីថ្ងៃទី3ខែមករាឆ្នាំ2022ហើយគម្រោងនឹងបញ្ចប់ការសាងសង់នៅក្នុងអំឡុងខែកក្កដាឆ្នាំ2022ខាងមុខដូច្នេះរយៈពេលខាងមុខនេះការធ្វើដំណើរពីចំណុចស្រែអំបិលទៅកាន់ខេត្តកោះកុងនឹងមានភាពល្អប្រសើរដោយសារតែការស្ថាបនាកាយលម្អធ្វើឲ្យផ្លូវនេះកាន់តែមានភាពងាយស្រួល សម្រួលដល់ការធ្វើដំណើរទាំងទៅទាំងមកហើយជំរុញនូវសក្តានុពលទេសចរនៃខេត្តកោះកុងកាន់តែល្អប្រសើរបន្ថែមទៀតផងដែរ